ការលែងលះគ្នារវាងអេនជីលីណាជូលីនិងប្រេតភីតត្រូវបានគេរំពឹងថានឹងត្រូវបញ្ចប់នៅក្នុងរយៈពេលប៉ុន្មានសប្តាហ៍ខាងមុខនេះក្រោយពីពួកគេបានយល់ព្រមទៅតាមសេចក្តីព្រមព្រៀងហើយការបញ្ចប់ចំណងអាពាហ៍ពិពាហ៍របស់ពួកគេបានបន្សល់នៅកូន6នាក់ផងដែរកន្លងមកទោះបីជាតារាហូលីវូដមួយគូនេះរស់នៅមិនចុះសម្រុងនឹងគ្នាយ៉ាងណាក៏ដោយក៏ប៉ុន្តែពួកគេនៅតែបន្តការរួមរស់នៅជាមួយគ្នាព្រោះខ្វាយខ្វល់ពីអារម្មណ៍របស់កូនកូនរបស់ពួកគេប៉ុន្តែថ្មីៗនេះពួកគេបានសម្រេចចិត្តថានឹងចែកផ្លូវគ្នាជាសាធារណៈដោយបានដឹងថាអ្នកទាំងពីរមានគូស្នេហ៍ថ្មីរៀងៗខ្លួនយ៉ាងណាមិញគេបានដឹងដែរថាលោក Brad Pitt មានមិត្តស្រីថ្មីជាអ្នកលូអាចារណៈទ្រព្យរីឯអ្នកនាង Angelina Jolie វិញក៏មានដៃគូថ្មីដែលជាអ្នករួមអាជីពសិល្បៈដូចគ្នាប៉ុន្តែមិនសូវជាមានភាពល្បីល្បាញដូចជាអ្នកនាងនោះទេសម្រាប់អ្នកគាំទ្របានបង្ហាញអារម្មណ៍សោកស្ដាយដែលចំណងស្នេហ៍រាប់ឆ្នាំតែចុងក្រោយបែកបាក់គ្នាយ៉ាងដូចនេះគួរបញ្ជាក់ផងដែរថាអ្នកទាំងពីរបានដាក់ពាក្យសុំលែងលះតាំងពីឆ្នាំ2016តែដោយសារតែសេចក្តីព្រមព្រៀងតាក់ទងរឿងចង់បានកូនកូនទៅចិញ្ចឹមគឺភាគីផងខាងមិនព្រមរៀងរៀងខ្លួនទើបធ្វើឲ្យពួកគេពន្យាពេលលែងលះនឹងគ្នាទាញយកកម្មវិធីខ្មែរឡូតឥឡូវនេះដើម្បីទទួលបានព័ត៌មានថ្មីៗនិងឆាប់រហ័ស